សួស្តីប្រិមត្តទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីសັບអុកបំពើងសម្លេងសម្រាប់បំពាក់តាមរថយន្តតោះយើងចូលទៅមើលលម្អិតទាំងអស់គ្នាសັບអុកបំពើងសម្លេងឬ Monster TB 1350 ដែលអាចបំពាក់បានគ្រប់ប្រភេទរថយន្តងាយស្រួលដំឡើងដោយលោកអ្នកគ្រាន់តែធ្វើការតភ្ជាប់ចរន្តភ្លើងឡានDC12V តបមកធ្វើការតភ្ជាប់ជាមួយដោយអូយូក្រហមសនៅចំណុចនេះជាមួយម៉ាញេឡានដែលវាអាចធ្វើឲ្យការបញ្ចេញសម្លេងស្របគ្នាក្នុងពេលតែមួយជាមួយឧបករណ៍ឡានដែលមានស្រាប់នៅក្នុងតួរថយន្តហើយ Monster TB 1350 ជាប្រភេទសាប់អុកដែលអាចបំពាក់បានគ្រប់ប្រភេទរថយន្តងាយស្រួលដំឡើងដោយលោកអ្នកគ្រាន់តែធ្វើការតភ្ជាប់ចរន្តភ្